Power bank wireless បងមិនមែន set USA quality 25,000អំពែពេញអឺនៅខាងក្រោយមានបង្ហាញ25,000ពេញហើយមានខ្សែ built in ខាងក្នុងស្រាប់អញ្ចឹងអាខ្សែនេះខ្សែ USB សម្រាប់ដោតសាកថ្មចូល Type C នេះគឺសម្រាប់ដោតសាកថ្មចូលក៏បានចេញក៏បានមួយនេះ micro មួយនេះ Lightning សម្រាប់ iPhone 14ចាស់អញ្ចឹងវាប្រើមួយយើងមិនបាច់ចាំយកអីតាមខ្លួនយកតែ power bank ហ្នឹងមួយប្រើបានគ្រប់កលៈទេសៈហើយមានដូចខាងក្រៅឋានទៀតដូច Type C ហើយនិងដូច micro micro សម្រាប់សាកចូល Type C ហ្នឹងសាកចូលក៏បានចេញក៏បានហើយមាន port USB 2មានអន្ទះមួយអន្ទះ2ហ្នឹងបានន័យថាអន្ទះ2ហ្នឹងវាពណ៌តកូចអញ្ចឹងវាសាកចេញលឿន Oppo អីហ្នឹងមានពណ៌សហើយនិងពណ៌ខ្មៅភាគច្រើនមានតែពណ៌ខ្មៅច្រើនជាងគេខ្មៅគាត់ពេញសម្រាប់ប្រអប់ខាងក្រៅវាវាដូចនេះវាអត់ធ្វើអីញ៉ៃញ៉ៃហើយគេឲ្យសាកបើសិនជាយើងអត់សូវប្រើសាក3ខែម្ដងហ្នឹងដើម្បីឲ្យសុខភាពថ្មវាល្អយើងសាក wireless សាក iPhone 15ក៏សាកបានដែរ wireless វា auto បិទបើកពេលដែលយើងឈប់ប្រើវាបិទពេលពេញក៏វាបិទស្វ័យប្រវត្តិដែរវាអត់ឆាចទៀតទេវាលែងឆាចពណ៌សក៏យើងអាចឆាចបានមាន Nexus វាមាន Nexus ទីងឆក់ជាប់ចឹងនេះល្អប្រើមានមួយយកតាមខ្លួនទៅខេតទៅអីប្រើវាល្អ។